cha tật cái đào ấy sầu mực với nó cha pe sầu mực đã sực cây hay năng ở sực cối thòng mày mỏi chả chả bọc tấm đây này bên đây ba nói ở lâu ní đại cua món trộn bình po bọt ngọt rồi có score của hòm nữa pilih break lah coba viên tây sana nào con ở về score tích hay chầm đã cương xe thìទឹកត្រី ទឹកប្រហុក ទឹកប្រហុកនេះស្ងោររួចហើយពីវែកនេះទឹកអំពិលទុំដាក់3លព្រាតមកប៊ីចេងតែប៊ីចេងតែប៉ុណ្ណេះទេចុងវែកនេះបានហើយគ្រឿងឆ្មាចាក្រូចឆ្មាមិញខ្ញុំដាក់3ផ្លែខ្ញុំអត់ច្បាច់ទេខ្ញុំដាក់ចិត្តទាំងសបកយកតែម្ដងខ្ញុំច្បាយប៉ុន្តែយើងបុកវាចាញ់ទឹកបន្តិចហ្នឹងគាត់វិញចេះហើយភ្លក់វាមើលសិនហើយវាល្មមហើយចាំយើងដាក់មឹកហើយនឹងទឹកហូបចូលហើយនឹងចង់មកបន្តិចសិនហើយនេះថែមទឹកត្រីបន្តិចទៀតណាតើមកដាក់ល្ហុងចាចំពោះល្ហុងនេះយើងអត់ដាក់ច្រើនទេដាក់តែល្មមបានហើយកុំដាក់ច្រើនពេកព្រោះត្រូវដាក់មឹកដាក់នឹងបញ្ចុកទៀតមុខនេះយើងស្រោះមិញហ្នឹងនេះតែប៉ុណ្ណឹងហើយដាក់នឹងបញ្ចុកខ្ញុំដាក់មកច្បាយកន្លះណាបាច់ចាំបកទៀតទេយើងច្បល់ហើយទៅណាចាបន្លែផ្សំមានសាឡាត់នេះសក់បងប្អូនរៀបរយហើយអានេះរបៀបបុកល្ហុងលាយជាមួយនឹងពុកមាត់ปลาหมึกហើយនឹងនំបញ្ចុកចាសសូមអរគុណបងប្អូនដែលតាមដានទស្សនារាល់វីដេអូរបស់នេះខ្ញុំហើយសូមជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗ